មនុស្សស្រីឆ្លាតទើបយល់ទុនភ្លុនកុំទុនជ្រាយរឹងមាំកុំរឹងរូសមនុស្សស្រីឆ្លាតត្រូវចងចាំយើងត្រូវខិតខំរកលុយខិតខំធ្វើការថែទាំខ្លួនឯងលើកទឹកចិត្តខ្លួនឯងមនុស្សប្រុសមួយចំនួនមនុស្សប្រុសជ័យធំធំខ្លះនិយាយថាស្រឡាញ់អ្នកនឹកអ្នកនោះគឺคล้ายៗទេអាចប្រែប្រួលនៅលើលោកយើងនេះតាមពិតពឹងគេមិនឈ្នះពឹងខ្លួនឯងទេរូឡានល្អប៉ុណ្ណាក៏មិនស្មើនឹងអ្នកកាន់ចង្កូតខ្លួនឯងដែរតាមពិតការទំនាក់ទំនងរបស់មនុស្សនិងមនុស្សគឺជាការទំនាក់ទំនងដោះដូរពាណិជ្ជកម្មមនុស្សស្រីត្រូវចេះរកលុយចេះបើកឡានចេះតែងខ្លួននិងចេះថែរក្សាសុខភាពបើសិនជាឡានយើងមានប្រេងទូរស័ព្ទមានថ្មក្នុងកាបូបមានលុយនោះទើបមានអារម្មណ៍